នៅពេលដែលម្ដងសាលារៀនណាសិស្សស្រីម្នាក់នេះនាងក៏បានឃើញមិត្តភ័ក្តិរបស់នាងហ្នឹងគឺដូចជាមានដៃខ្មោចពណ៌ខៀវមួយគឺបានតោងទាមនាងអីចឹងណាហើយបន្ទាប់ពីសួរនាំអស់មួយផ្លែតមកនាងក៏បានដឹងថាតាមពិតទៅគឺដោយសារតែមិត្តភ័ក្តិរបស់នាងគឺទៅតែបានមកពីចូលរួមបន្សពសាច់ញាតិរបស់ខ្លួនដូច្នេះហើយបានជាប្លង់ខ្មោចនោះហើយតោងទាមនាងមកដល់ពេលនេះហើយដោយសារតែលើកនេះហើយគឺជាមិត្តជិតស្និទ្ធរបស់នាងដែលត្រូវបានខ្មោចតោងអីចឹងណាដូច្នេះហើយគឺនាងអត់អាចមើលរំលងបាននោះទេចឹងហើយនៅពេលដែលចូលបន្ទប់ទឹកនោះនាងក៏បានសួរតាមអនឡាញរកមើលចឹងថាមានវិធីខ្លះដែលអាចដេញខ្មោចបានដល់ពេលឃើញវិធីមួយហ្នឹងនៅពេលថ្ងៃត្រង់គឺនាងក៏បានយំបើនឹងបាច់មកលើមិត្តភ័ក្តិរបស់នាងតែម្ដងប៉ុន្តែមើលទៅគឺវាដូចជាគ្មានបានប្រសិទ្ធភាពអីសោះហើយនៅពេលហ្នឹងមីកុកគឺនាងអត់ដឹងទេថានៅក្នុងសាលានេះមិនមែនមានតែនាងមួយទេដែលអាចមើលឃើញព្រលឹងវិញ្ញាណបែបនោះកាត់មកមើលនៅក្នុងថ្នាក់កីឡាក៏ដូចជាហាត់ប្រាណរបស់សាលាវិញយើងក៏បានឃើញថាមានសិស្សច្បង2នាក់របស់មីកុហ្នឹងពួកគាត់ក៏បានមើលឃើញដៃខ្មោចពណ៌ខៀវនោះផងដែរមិនត្រឹមតែប៉ុណ្ណោះឯពួកគាត់ទាំងពីរនាក់ហ្នឹងក៏បានឃើញមានវិញ្ញាណខ្មោចមួយទៀតដែលអង្គុយនៅមិនឆ្ងាយពីនោះប្រហែលទេគឺបានសម្លឹងមើលមកពោះរបស់អ្នកគ្រូបន្ទប់ថ្នាក់របស់ពួកគេអញ្ចឹងណាដោយសារតែគាត់កំពុងតែមានទំនោរនោះមើលទៅដូចជាក្លៀនក្មេងនៅក្នុងពោះនៅក្នុងមែនតែនមីកុដែលអង្គុយនៅក្បែរនោះនាងក៏បានឃើញវិញ្ញាណនឹងដូចគ្នាអញ្ចឹងហើយដើម្បីការពារអ្នកគ្រូគឺមីកុនាងបានបន្លំធ្វើជាឈឺពោះអញ្ចឹងណាហើយក៏សុំឲ្យអ្នកគ្រូនោះជួយជូននាងទៅបន្ទប់ក្លៀនបឋាយការអញ្ចឹងទៅហើយនៅក្នុងកន្លងពេលនោះផងដែរសិស្សច្បង2នាក់នេះក៏បានមើលឃើញហើយការទៅបាននោះដូចគ្នាដូច្នេះហើយពួកគាត់ក៏បានដឹងហើយថាមីកុនាងក៏អាចមើលឃើញព្រលឹងវិញ្ញាណដូចគ្នាអញ្ចឹងហើយជាដំបូងគឺសិស្សច្បងស្រីម្នាក់នេះគាត់ក៏បានមករកមីកុជាមួយនឹងមិត្តភ័ក្តិរបស់នាងមុនអញ្ចឹងណាដោយជាដំបូងនោះគាត់ធ្វើជាថតរូបឲ្យពួកគេដូចធម្មតាអញ្ចឹងបើនិយាយទៅគឺគាត់ធ្វើបែបនេះដើម្បីតេស្តមើលសាកល្បងការរីអាក់របស់មីកុអញ្ចឹងណាចង់ដឹងថានាងនឹងមានចំណាប់អារម្មណ៍មិនដែរនៅពេលដែលឃើញរូបដៃខ្មោចហ្នឹងប៉ុន្តែគឺយើងដូចដឹងអញ្ចឹងថាមីកុនាងអត់ចង់ឲ្យមានខ្មោចណាមកតោងទាមនាងនោះទេដូច្នេះហើយបើទោះបីជានាងបានឃើញអីក៏នាងនិយាយថានាងអត់ឃើញអីដែរនៅពេលនោះក៏មានសិស្សប្រហែលអ្នកទៀតបានមកដល់